បាទសូមស្វាគមន៍បងប្អូនសាជាថ្មីនឹងថ្ងៃនេះដែរហាងរតនាការ៉េ5ចង់បង្ហាញម៉ាកស៊ីទីណាបាទនិយាយរួមទៅស៊ីទីណាជាប្រភេទនាឡិកាស្វីសហើយជាប្រភេទនាឡិកាដែលហៅថាធន់រឹងមាំមែនតើស៊ីទីណាណាបាទអញ្ចឹងហើយបានហាងរតនាការ៉េ5កាត់ចូលយកមកមានម៉ូដប្លែកមានរបៀបបែបស្ពណ៌បែប classicបាទបែបមើលម៉ោងធម្មតាបែបរត់កីឡាអញ្ចឹងណាបាទនាឡិកានេះជាប្រភេទ classic ទេក៏ប៉ុន្តែវាមានភាពតាក់ទាញមែនតើបាទហ្នឹងហើយបងប្អូនមានភាពតាក់ទាញត្រង់អីមានភាពតាក់ទាញត្រង់ថានាឡិកានេះគឺយប់ឡើងបងប្អូនអាចមើលឃើញបានណាយប់ឡើងគឺមានភ្លឺតាំងតនិចទាំងម៉ោងជុំវិញហ្នឹងភ្លឺទាំងអស់ហ្នឹងហើយបាទស្អាតមែនតើបងប្អូនហ្នឹងហើយហើយអ្វីសំខាន់នាឡិកានេះគឺតួសកូនកាត់ជាមួយនឹង rose goldហ្នឹងហើយស្អាតមែនតើបងប្អូនរបៀប rose gold នេះបែបគេហៅថាស៊េរីថ្មីហ្នឹងมันមានហ្នឹងហើយស៊េរីមុនអត់ទាន់មានទេបែប rose gold បាទនាឡិការ rose gold នេះមានភាពស្អាតមែនតើហើយនាឡិកាថ្មនេះអត់ក្រាស់ទេស្ដើងបាទស្ដើងមែនតើណាហ្នឹងអានេះខ្ញុំរៀបរាប់ទំហំតួទេបងប្អូនណាទំហំតួ 38mm ទំហំតួបាទនេះគឺជា model Certina C022 អញ្ចឹងណាបាទបងប្អូនឃើញហើយនេះលេខកូនគេហើយទំហំតួគឺ 38mm បាទហើយនឹងតម្លៃណាបាទហើយបើនិយាយពីថាគុណភាពវិញនាឡិកាស៊ីទីណាគឺខ្ញុំហ៊ានធានារហូតបងប្អូន2ឆ្នាំពេញណាបាទនេះបងប្អូនឃើញហើយបាទគេមានរូបដើកហើយមើលទៅមានភាពតាក់ទាញណាបងប្អូននាឡិកានេះណាបាទស្អាតមែនតើហើយអត់កាស់ទេស្ដើងបាទសម្រាប់បងបងណាដែលគាត់ត្រូវការទិញជូនកណ្ដោឪពុកទិញជូនកណ្ដោបងប្រុសទិញជូនកណ្ដោអ្នកមានគុណអីអញ្ចឹងណាបងប្អូនទិញបែបអញ្ចឹងអញ្ចឹងហើយវាមានភាពដូចថាទី1ធន់រឹងមាំទី2បានរបស់សតបាទហើយទី3បងប្អូនប្រើទៅដូចថាមានការធានាត្រឹមត្រូវចេញពីហាងរតនាការ៉េ5អញ្ចឹងណាបាទឥឡូវនេះដែរហាងរតនាការ៉េ5បងប្អូនទិញនាឡិកានេះមួយគឺថែមជូនស្បែកក្រពើមួយសរសៃដែលមានតម្លៃ$35ស្បែកក្រពើណាបាទបងប្អូនយកខ្មៅក៏បានសូកូឡាក៏បានហើយមានការដឹកជូនហ្វ្រីដល់ផ្ទះទៀតបងប្អូននៅភ្នំពេញក៏ដឹកបានបងប្អូននៅខេត្តក៏ដឹកបានហ្នឹងហើយអត់បញ្ហាទេណាបាទនាឡិកានេះបាទវាមាននៅថាមានការប្រម៉ូសិនខ្ញុំថែមស្បែកជូនឲ្យបងប្អូនអញ្ចឹងទៅបាទហើយនាឡិកានេះដែរបើនិយាយពីគុណភាពបងប្អូនអាចលេងទឹកលេងអីបានមកឆ្លាញ់អត់បញ្ហាទេហើយមានប្រអប់របស់គេណាបាទប្រអប់គេក៏ស្អាតដែរប្រអប់គេបាទប្រអប់នេះគឺមានភាពស្អាតទាំងនាឡិកាទាំងប្រអប់វាស៊ីរៀងគ្នាអញ្ចឹងណាបាទបាទហ្នឹងហើយដូចបងប្អូនឃើញហើយហាងរតនាការ៉េ5គឺយកផលិតផលដែលហៅថាគុណភាពជាចម្បងបាទគុណភាពតម្លៃសេវាកម្មគឺហាងរតនាគឺមានទាំងអស់បាទអត់ឲ្យបងប្អូនតោះចិត្តទេមានបញ្ហាគឺហាងខ្ញុំបាទគឺថាមើលអត់គិតលុយទេថ្មម៉ាស៊ីនអីហ្នឹងក៏ឲ្យតែបងប្អូនប្រើទៅមានការធ្លាក់មានការបាក់បែកបាទអាហ្នឹងគឺគេអត់មានការធានាដែរបាទមានអត់មានការធានាទេគាត់ថាជួសជុលគឺគិតតម្លៃសេវាកម្មអីចឹងណាបាទជាទូទៅគឺអញ្ចឹងហើយខាងខ្ញុំបាទគឺអត់ដែរថាទោះភ្ញៀវប្រើមានស្ថានភាពបែបណាក៏អត់ដែរបោះបង់ចោលភ្ញៀវដែរក៏ត្រូវមានការដោះស្រាយជូនភ្ញៀវទាំងអស់ហ្នឹងហើយសម្បីតែការធានាបងប្អូនបាត់កណ្ដាស្នាមក៏បងប្អូនអាចទៅហៅថាមានលេខទូរស័ព្ទបងប្អូនគ្រាន់តែប្រាំអស់ថ្មអីហ្វ្រីជូនអាកាត់លុយទេបាទព្រោះតានេះលកាចេញពីរោងចក្រគឺត្រូវតែដើរអញ្ចឹងហ្មងបាទគឺគេដាក់ឲ្យយើងដើរក្នុងថ្មអូរីជីណលមួយគ្រាប់គឺបាន4ទៅ5ឆ្នាំបាទហើយបងប្អូនថាថ្មអីក៏បានយូរម៉េះកត្តាទី1គឺទៅលើម៉ាស៊ីនម៉ាស៊ីនអូរីជីណលគឺស៊ីថ្មតិចកត្តាទី2គឺស្ថិតនៅលើថ្មនោះគឺថ្មអូរីជីណលអត់កត្តាទី3ស្ថិតនៅលើជាងតើតើគាត់មានជំនាញក្នុងការដូរអត់បាទបងប្អូនប្រើដបងអញ្ចឹងអត់អីទេតើបងប្អូនប្រើដូរថ្មអាចចូលទឹកចូលអីអាហ្នឹងកត្តាមកពីជាងដែលគេអត់ចេះតែថាអត់ចេះបដូរថ្មណាបាទអាហ្នឹងកត្តាហ្នឹងគឺអញ្ចឹងបងបាទហ្នឹងហើយអាហ្នឹងចង់ប្រាប់បងប្អូនអញ្ចឹងបាទបើនិយាយពីនាឡិកានេះដែរគឺមានភាពស្អាតហើយមានទីមួយបងប្អូនមើលទៀតហ្នឹងហើយបាទឥឡូវនេះដែរការរៀបរាប់នេះមិនសូមប៉ុណ្្នឹងចឹងណាបងប្អូនបាទសូមអរគុណបងប្អូនសូមជម្រាប